ចាសសូមជម្រាបសួរអ្នកទាំងអស់គ្នាលើកនេះសូមបង្ហាញជូនពីសកម្មភាពពេលព្រឹកដែលនាងខ្ញុំជូនកូនទៅជិះឡានសាលាចាស់ជាទូទៅយើងចេញពីផ្ទះប្រហែលជាម៉ោង6កន្លះជាងបន្តិចទៅចាំឡាននៅប្រហែលជា300ម៉ែត្រពីផ្ទះដោយសារខែនេះគឺជាខែត្រជាក់ដូច្នេះហើយទោះបីជាម៉ោង6កន្លះព្រឹកក៏ដោយក៏មេឃនៅងងឹតស្លុបនៅឡើយចាស់ហើយថ្ងៃនេះគឺបូករួមនឹងមេឃចូលអាប់ទៀតផងនោះគឺធ្វើឲ្យមានអារម្មណ៍ថាដូចជានៅយប់ជ្រៅយ៉ាងដូចនេះដែរចាស់ចំណែកឯសីតុណ្ហភាពនៅព្រឹកនេះវិញគឺ11អង្សាសេដូច្នេះហើយយើងមានពាក់ស្រោមដៃហើយនឹងមួកផងដែរយើងចាំប្រហែលជា 4-5 នាទីឡានសាលាក៏មកដល់បន្ទាប់ពីទៅកុងឡានចាស់គឺទៅកុងឡានស្រីគាត់បក់ដៃហើយយើងឡើងឡានហើយទៅយើងដើរឆ្ពោះទៅឡានបន្ទាប់ពីកូនស្រីនាងខ្ញុំគាត់ឡើងឡានទៅសាលាបាត់ហើយគឺនាងខ្ញុំឆ្លៀតឱកាសដើរហាត់ប្រាណបន្តិចបន្តួចមុននឹងទៅផ្ទះវិញចាស់ពេលវេលាពិតជាដើរលឿនមែនតើថ្ងៃមុនគាត់នៅក្នុងដៃខ្ញុំពោរាល់ថ្ងៃសោះតែឥឡូវគាត់អាចជិះឡានទៅរៀននៅសាលាខ្លួនឯងបានហើយសូមអរគុណជួបគ្នានៅវីដេអូក្រោយ